សូមជម្រាបសួរអ្នកទាំងអស់គ្នាវីដេអូចេញមួយទៀតដែរហើយខ្ញុំដែរអ្នកទាំងអស់គ្នានឹងមិនធុញអឺវីដេអូនេះគឺនិយាយអំពីបន្លែផ្លែឈើឬក៏អាហារសម្រាប់មាន់ទាដែលវាឥតគិតថ្លៃបាទអ្នកហ្វ្រីនៅខ្ញុំនេះគឺចំពោះដើមឆៃយ៉ាដែលថាខ្ញុំដាំជុំវិញប៉ាត់ជុំវិញលបងលបងកន្លែងដីដែលសម្រាប់ចិញ្ចឹមមាន់ចិញ្ចឹមទានេះគឺខ្ញុំដាក់ដាំឆៃយ៉ាទាំងអស់អញ្ចឹងទៅឆៃយ៉ាកាច់អូស៊ីតែខ្ញុំអត់ស្គាល់មានពេលកាច់អូស៊ីទេប្រហែលជាមួយអាទិត្យអីកាច់អូស៊ីម្ដងឬពីរដងអញ្ចឹងតែបើសិនមានពេលច្រើនគួរទៅកាច់អើយដែរកាច់អូស៊ីរាល់ថ្ងៃគឺល្អមែនទែនដោយសារតែពេលដែលវាស៊ីហើយយើងអត់ស្ូវចោះចំណីឲ្យវាស៊ីតិចអញ្ចឹងយើងដាក់ចំណីល្មមល្មមវាស៊ីឆ្អែតគ្រប់គ្រាន់អញ្ចឹងឆៃយ៉ាជាអាហារមួយល្អមិនតែឆៃយ៉ាទេឲ្យតែប្រភេទបន្លែបៃតងស្មៅស្មៅឃីងក្រាស់អីហ្នឹងស្មៅផ្អែមអ៊ីស្រាអែលអីគឺយើងអាចយូរមកវាស៊ីបានដែរឲ្យតែមានតែនៅខ្ញុំអត់តន់មានទេដោយសារទៅទៅដាំស្មៅឃីងក្រាស់អីហ្នឹងទៅទៅដាំអញ្ចឹងដាំនៅខាងស្រែនោះតែពេលដែលវាលូតលាស់ហើយខ្ញុំនឹងកាត់យូរវាមកឲ្យទាស៊ីឯងហើយមើលមកកដប់នេះថ្ងៃមុនខ្ញុំថតគឺទាធំធំច្រើនដែរបន្តែថ្ងៃនេះខ្ញុំចាប់យកទៅប្របាយទៅខាងទៀតហើយដោយសារតែវាដុះរោមហើយហើយប្រហែលជាទឹកក្រៅនេះគឺអាចលក់បានអញ្ចឹងសូមបង្ហាញគ្រាន់តែខាងនោះខ្ញុំចាប់អត់តន់អស់អាខ្លះវារត់លឿនយើទៅខ្ញុំអត់តន់ចង់ដេញចាប់វាញញៃចាប់ម្ដងមួយម្ដងមួយទៅដោយសារកុំឲ្យវាអន់គុណទីតូចតូចព្រោះទីកាលណាវារត់ទៅវាជន់គ្នាអីទៅវាអាចនឹងអន់គុណទីតូចតូចបន្តែមកខាងនេះវិញគឺទាដែលវាធំហ្នឹងឯងដែលខ្ញុំចាប់យកមកដាក់ហ្នឹងអញ្ចឹងវាធំហើយអញ្ចឹងអាទឹកក្រោយនេះខ្ញុំនឹងលក់ហើយហើយមួយក្បាលទាបំផុតក៏4ដុល្លារដែរអញ្ចឹងអាចបានដល់80ដុល្លារដែរទាំងអស់ហ្នឹងចឹងក្នុងខែនេះប្រហែលជាខ្ញុំបានលក់នៅចុងនៅកក្ដាខែពោះទីនេះគឺធំធំហើយហើយរោមវាប៉ុណ្ណឹងគឺពេញលក់ហើយក៏មិនគួរទុកឲ្យដល់4 5ខែដែរពោះ4 5ខែទៅវាចាប់ដើមដុះកំពុងអាខ្មៅខ្មៅនៅខាងក្រោមវាចឹងទៅអ្នកដែលទិញជួទៅនឹងពិបាកបោចទៅវាអត់ស្អាតបោចអត់ស្អាតគេចង់រៀងហើយទៀតតកាលណាវាក្រិនវាយូរចាស់ខែត្រមមកលក់វាបដោះអារម្មណ៍មួយសម្រាប់វាបោចពេលដែលវាពងអញ្ចឹងទៅវាមានអារម្មណ៍នឹងខ្មៅខ្មៅនឹងអ្នកលក់អ្នកទិញនឹងគាត់អត់ចង់យូរទៅទេដោយសារតែវាបោចទៅវាឃើញរោមនឹងដុះនៅក្នុងនឹងចប់នឹងស្បែកវានឹងខ្មៅខ្មៅមើលទៅអត់ស្អាតទេបោចទៅអត់រលោងស្អាតទេអញ្ចឹងអាយុវា3ខែឬក៏2ខែកន្លះនឹងពេញស្អាតមកពេលវាដុះរោមអាវវាស្លាប់វានឹងពេញអញ្ចឹងអ្នកទិញគេជួយចិត្តទិញអាប៉ុណ្ណឹងហើយអាយុវាប៉ុណ្ណឹងគេទិញយូរទៅគឺស្អាតមកហើយគេនៅតែចង់ទិញទៀតតែបើថាយើងទីចាស់ខែគេទិញម្ដងហើយចង់រៀងអញ្ចឹងអត់មានអីទេមានតែប៉ុណ្ណឹងសូមអរគុណជម្រាបលាបងប្អូនគ្នា